លោក Klitschko ជាកីឡាករប្រដាល់មានវ័យឆ្លាតនិងមានយុទ្ធសាស្ត្រវាយល្អនិងត្រូវបានគេចាត់ទុកថាជាកីឡាករជើងឯកទម្ងន់ធ្ងន់ពិភពលោកដ៏ល្អបំផុតមួយរូបនិងក៏ត្រូវបានគេទទួលស្គាល់ថាជាកីឡាករមានកម្លាំងខ្លាំងទាំងការប្រើដៃខាងឆ្វេងនិងដៃខាងស្ដាំព្រមទាំងមានចលនាជើងដ៏អស្ចារ្យផងដែរលោក Vladimir Klitschko កំពូលអ្នកប្រដាល់ញញួរដៃថែបលោក Vladimir Klitschko ជាអតីតកីឡាករប្រដាល់អាជីពជនជាតិអ៊ុយក្រែនដែលបានឡើងប្រកួតលើសង្វៀនចាប់ពីឆ្នាំ1996ដល់ឆ្នាំ2017កីឡាកររូបនេះធ្លាប់បានកាន់កាប់ជើងឯកពិភពលោកទម្ងន់ធ្ងន់ចំនួន2ដងរួមមានខ្សែក្រវ៉ាត់របស់ស្ថាប័ន WBA, IBF, WBO, IBO និង Ring Magazine កំពូលកីឡាករវ័យ44ឆ្នាំរូបនេះធ្លាប់មានប្រវត្តិប្រកួតសរុបចំនួន69ដងក្នុងនោះឈ្នះ64ដងដោយផ្ដួលដៃគូឲ្យសន្លប់53ដងនិងចាញ់5ដងតើកីឡាករ Vladimir Klitschko មានប្រវត្តិយ៉ាងណាទើបអាចសាងកេរ្តិ៍ឈ្មោះក្លាយជាកីឡាករប្រដាល់លំដាប់ពិភពលោកដូចនេះសូមអញ្ជើញទស្សនាវីដេអូកម្មវិធីកំពូលមនុស្សដូចតទៅនេះទទួលបានបណ្ឌិតផ្នែកវិទ្យាសាស្ត្រកីឡាលោក Vladimir Klitschko កើតនៅថ្ងៃទី25ខែមីនាឆ្នាំ1976ក្នុងទីក្រុងស៊ឺមីប្រទេសកាហ្សាក់ស្ថានដែលជាអតីតដែនដីរបស់សហភាពសូវៀតឪពុករបស់លោកឈ្មោះ Vladimir Rodionovich Klitschko ជាអតីតឧត្តមសេនីយកងទ័ពជើងអាកាសសូវៀតចំណែកម្ដាយឈ្មោះ Nadezhda Ulyanovna អតីតអ្នកបម្រើការលើយន្តហោះ Vladimir Klitschko ជាសិស្សពូកែដែលបានបញ្ចប់ការអប់រំផ្លូវការពីវិទ្យាស្ថានគរុកោសល្យ Pereyaslav Khmelnytsky Klitschko និងបងប្រុសឈ្មោះ Vitaly Klitschko បានបញ្ចប់ថ្នាក់បណ្ឌិតផ្នែកវិទ្យាសាស្ត្រកីឡាពីសាកលវិទ្យាល័យគៀវក្នុងប្រទេសអ៊ុយក្រែនក្រោយពេលបញ្ចប់ការសិក្សាលោក Vladimir Klitschko បានជ្រើសយកអាជីពប្រដាល់និងបានធ្វើឲ្យលោកទទួលបានរហស្សនាមថាបណ្ឌិតញញួរដៃថែបខណៈបងប្រុសរបស់លោកក៏ជាកីឡាករដ៏ល្បីឈ្មោះនិងមានរហស្សនាមថាបណ្ឌិតដៃដែងក្រៅពីកីឡាប្រដាល់បងប្អូនទាំងពីរនាក់នេះក៏មានឈ្មោះជាអ្នកពូកែលេងអុកផងដែរកាលនៅវ័យជំទង់ Klitschko បានចូលវឹកហាត់នៅក្លឹបប្រដាល់មួយក្នុងប្រទេសប៉ូឡូញនិងផ្ដើមមានឈ្មោះល្បីបន្ទាប់ពីបានផ្ដួលកីឡាករម្នាក់ឲ្យស្លាប់នៅក្នុងក្លឹប Klitschko បានចូលប្រឡូកក្នុងវិស័យប្រដាល់លក្ខណៈមិនមែនអាជីពនៅដើមឆ្នាំ1990និងបានឈ្នះខ្សែក្រវ៉ាត់ទម្ងន់ធ្ងន់អឺរ៉ុបក្នុងឆ្នាំ1994កីឡាករវ័យក្មេង Klitschko មានកំណត់ត្រាឈ្នះជាប់គ្នារហូតក្នុងការប្រកួតលក្ខណៈមិនមែនអាជីពមុនពេលគេមានអាយុ20ឆ្នាំក្រៅពីឈ្នះខ្សែក្រវ៉ាត់ទម្ងន់ធ្ងន់អឺរ៉ុបនៅក្នុងឆ្នាំ1994 Klitschko ក៏បានឈ្នះមេដាយមាសនៅក្នុងព្រឹត្តិការណ៍ជើងឯកយោធាក្នុងទីក្រុង Ariccia ប្រទេសអ៊ីតាលីនៅឆ្នាំ1995 Klitschko ក៏បានឈ្នះមេដាយមាសក្នុងព្រឹត្តិការណ៍កីឡាអូឡ িম্প ិករដូវក្តៅឆ្នាំ1996ផងដែរក្នុងទីក្រុង Atlanta នៃរដ្ឋ Georgia សហរដ្ឋអាមេរិកក្លាយជាកីឡាករប្រដាល់អាជីពលោក Vladimir Klitschko បានចូលប្រឡូកក្នុងវិស័យប្រដាល់លក្ខណៈអាជីពក្រោមការណែនាំរបស់គ្រូបង្ហាត់ជនជាតិអាល្លឺម៉ង់ឈ្មោះ Fritz Donek លោក Fritz Donek ក៏ជាគ្រូបង្វឹកបងប្រុសរបស់ Klitschko ផងដែរកីឡាករ Klitschko រក្សាកំណត់ត្រាប្រកួតយ៉ាងល្អពល24ប្រកួតដំបូងឈ្នះទាំង24ប្រកួតដោយផ្ដួលដៃគូឲ្យសន្លប់ចំនួន22ដងមុនពេលរងការបរាជ័យលើកដំបូងក្រោមថ្វីដៃរបស់កីឡាករអាមេរិក Rob Shurity នៅក្នុងប្រទេសអ៊ុយក្រែននៅឆ្នាំ2000កីឡាករប្រដាល់កម្ពស់ 1m98 រូបនេះបានជួបលើសង្វៀនជាមួយកីឡាករ Pavel Wolfgram និងបានផ្ដួលកីឡាកររូបនោះឲ្យសន្លប់នៅក្នុងទឹកទី1នៅក្នុងឆ្នាំដដែលកីឡាករ Klitschko ដណ្ដើមបានខ្សែក្រវ៉ាត់ពិភពលោកទម្ងន់ធ្ងន់ពីកីឡាករអាមេរិក Chris Burt ដែលធ្លាប់យកឈ្នះលើបងប្រុសរបស់លោកកាលពីពេលប្រកួតមុនលោកបានបន្តការពារខ្សែក្រវ៉ាត់របស់ខ្លួនបានសម្រេចចំនួន5ដងដោយយកឈ្នះលើសុទ្ធតែកីឡាករកំពូលប៉ុន្តែមានរឿងដ៏គួរឲ្យភ្ញាក់ផ្អើលបានកើតឡើងចំពោះកីឡាករនេះនៅក្នុងការប្រកួតកាលពីឆ្នាំ2003ដោយកីឡាករ Klitschko ត្រូវបានកីឡាករអាល្លឺម៉ង់ Cory Sanders វាយឲ្យរាប់ចំនួន2ដងនៅក្នុងទឹកទី1និងម្ដងទៀតនៅក្នុងទឹកទី2និងបានធ្វើឲ្យអាជ្ញាកណ្ដាលសម្រេចបញ្ឈប់ការប្រកួតក្រោយពេលឈ្នះបាន2ប្រកួតវិញនៅក្នុងឆ្នាំ2003ដដែលកីឡាករ Vladimir Klitschko បានចាញ់កីឡាករអាមេរិកសម្រាប់ការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ WBO ក្នុងឆ្នាំ2004ការបរាជ័យក្រោមថ្វីដៃរបស់កីឡាករអាមេរិករូបនោះមិនបានធ្វើឲ្យប៉ះពាល់ដល់ទឹកចិត្តជាកីឡាកររបស់លោកឡើយផ្ទុយទៅវិញនោះរឹតតែធ្វើឲ្យលោកកាន់តែល្អជាងមុនដោយលោកបានប្រកួតយកឈ្នះលើដៃគូជាបន្តបន្ទាប់រហូតដល់ទៅ22ដងជាប់គ្នា
លោក Vladimir Klitschko បានយកឈ្នះលើកីឡាករ Davaril Williamson និងកីឡាករមិនធ្លាប់ចាញ់របស់គុយបាឈ្មោះ Eliseo Castello លោកក៏បានយកឈ្នះលើកីឡាករនីហ្សេរីយ៉ាផងដែរឈ្មោះ Samuel Peter នៅក្នុងការប្រកួតរបស់ស្ថាប័ន IBF និង WBO នៅក្នុងឆ្នាំ2006លោកបានយកឈ្នះលើកីឡាករ Chris Bird ម្ដងទៀតក្នុងការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ទម្ងន់ធ្ងន់ IBO និង IBF នៅក្នុងឆ្នាំ2008លោក Vladimir Klitschko ទទួលបានខ្សែក្រវ៉ាត់ទម្ងន់ធ្ងន់ពិភពលោក IBF និង IBO មកវិញនិងបានឈ្នះខ្សែក្រវ៉ាត់ WBO ក្រោយពេលយកឈ្នះម្ចាស់ខ្សែក្រវ៉ាត់ទម្ងន់ធ្ងន់ WBO ឈ្មោះ Sultan Abragimov នៅក្នុងទីក្រុង New York សហរដ្ឋអាមេរិកកីឡាករ Klitschko បានបន្តផ្ដួលកីឡាករកំពូលជាច្រើនរបស់ពិភពលោកក្នុងការប្រកួតលើកទី67នៅថ្ងៃទី25ខែមេសាឆ្នាំ2015លោកបានយកឈ្នះដោយពិន្ទុលើកីឡាករអាមេរិក Brian Jennings នៅថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2015កីឡាករ Vladimir Klitschko បានបាត់បង់ខ្សែក្រវ៉ាត់ IBF, WBO និង IBO ក្រោយប្រកួតចាញ់កីឡាករអង់គ្លេស Tyson Fury ដោយពិន្ទុនៅថ្ងៃទី29ខែមេសាឆ្នាំ2017កីឡាករប្រដាល់ជនជាតិអ៊ុយក្រែនរូបនេះបានបន្តចាញ់កីឡាករអង់គ្លេសឈ្មោះ Anthony Joshua ដោយត្រូវអាជ្ញាកណ្ដាលបញ្ឈប់ការប្រកួតនៅក្នុងទឹកទី11ក្នុងទីក្រុងឡុងប្រទេសអង់គ្លេសនិងបានសម្រេចចូលនិវត្តន៍ពីអាជីពជាកីឡាករប្រដាល់នៅខែមេសាឆ្នាំ2017ជីវិតគ្រួសារនិងទ្រព្យសម្បត្តិកីឡាករ Vladimir Klitschko បានរៀបការជាមួយតារាបង្ហាញម៉ូដឈ្មោះ Alexandra ក្នុងឆ្នាំ1996ប៉ុន្តែជីវិតអាពាហ៍ពិពាហ៍របស់ពួកគេមិនឋិតថេរឡើយពលអ្នកទាំងពីរបានចែកផ្លូវគ្នានៅក្នុងឆ្នាំ1998និងមិនមានកូនជាមួយគ្នាឡើយក្រោយមកទៀតលោកចាប់ផ្ដើមមានទំនាក់ទំនងស្នេហាជាមួយតារាចម្រៀងនិងតារាសម្ដែងជនជាតិអាល្លឺម៉ង់ឈ្មោះ Yvonne Katterfeld និងតារាបង្ហាញម៉ូដជនជាតិឆែកឈ្មោះ Karolina Kurkova ទំនាក់ទំនងស្នេហាទាំងនោះសុទ្ធតែបែកបាក់ទៅវិញបច្ចុប្បន្នលោកកំពុងមានទំនាក់ទំនងស្នេហាជាមួយតារាសម្ដែងតារាបង្ហាញម៉ូដនិងជាតារាចម្រៀងជនជាតិអាមេរិកឈ្មោះ Hayden Leslie Panettiere អ្នកទាំងពីរបានរួមរស់នៅជាមួយគ្នាចាប់តាំងពីឆ្នាំ2009មកអ្នកទាំងពីរធ្លាប់ត្រូវបានគេរាយការណ៍ថាបានបែកបាក់គ្នាកាលពីឆ្នាំ2011និងក្រោយមកបានភ្ជាប់ទំនាក់ទំនងគ្នាវិញនិងថែមទាំងបានភ្ជាប់ពាក្យជាមួយគ្នាជាផ្លូវការនៅឆ្នាំ2013បច្ចុប្បន្នអ្នកទាំងពីរមានកូនស្រីម្នាក់ឈ្មោះកាយ៉ាកីឡាករប្រដាល់រហ័សនាមបណ្ឌិតញញួរដៃថែបរូបនេះមានទ្រព្យសម្បត្តិសរុបប្រមាណ$60 លាននេះបើយោងទៅតាមការប៉ាន់ស្មានរបស់គេហទំព័រ Wealthy Gorilla គិតត្រឹមខែកុម្ភៈឆ្នាំ2021នេះទស្សនៈរបស់កីឡាករ Vladimir Klitschko 1. ខ្ញុំមិនចូលចិត្តឲ្យគេវាយត្រូវខ្ញុំច្រើនទេតើកីឡាករប្រដាល់រូបណាដែលចូលចិត្តនោះខ្ញុំប្រហែលជាមិនប្រឡូកចូលក្នុងវិស័យកីឡានេះទេប្រសិនខ្ញុំត្រូវកណ្ដាប់ដៃរបស់គេច្រើននោះ 2. ខ្ញុំគិតថាកីឡាប្រដាល់មិនមានគ្រោះថ្នាក់ដូចជានយោបាយឡើយនៅក្នុងកីឡាប្រដាល់អ្នកអាចឈាមច្រមុះឬជាំភ្នែកនៅក្នុងនយោបាយអ្នកអាចរងការបំពុលឬត្រូវគ្រាប់កាំភ្លើង 3. ជាដំណើរដ៏វែងឆ្ងាយពីការគ្មានអ្វីសោះមកមានអ្វីគ្រប់យ៉ាងប៉ុន្តែពីការមានអ្វីគ្រប់យ៉ាងមកគ្មានអ្វីសោះនោះគឺពិតជាត្រូវការពេលមិនយូរឡើយ